សบายดีទីម៉ៃរីករាយចូលឆ្នាំសบายดีទីម៉ៃសบายดีទីម៉ៃសบายดีទីម៉ៃសบายดีភីម៉ៃម៉ៃសូរីទីម៉ៃអេពីនូយឲ្យថាលឺថាកន្លែងណាមានបងប្អូនខ្មែរស្កាត់ទៅឲ្យដោយសារខ្ញុំនៅនេះមួយឆ្នាំទាំងអស់គ្នាឲ្យអត់ទាន់បានជួបអ្នកណាទេអត់ទាន់បាននិយាយភាសាខ្មែរសម្បីមួយម៉ាត់អញ្ចឹងគ្រាន់តែលឺថាមានការជួបជុំគឺថាជិះទៅហើយជិះចាញ់ទៅទៅហៅពួកគាត់អញ្ចឹងដែរមិនគ្នាជួនបានធំនឹងដោយសារគ្នារវល់ឡហើយទៅជួយយួរជួយអីអញ្ចឹងទៅដោយសារចូលរួមភេសជ្ជៈតិចតួចហើយមានមហោមហោមអីជុំគ្នាអញ្ចឹងណាវត្តហ្នឹងគឺខ្លោងទ្វារវត្តខ្មែរហាវ៉ៃពុទ្ធារាមហើយបើនិយាយទៅវត្តហ្នឹងគឺថាជួបជុំចម្រោះជាតិសាសច្រើនដែរនិយាយទៅផ្ដោតភាគច្រើនគឺអ្នកនៅអាស៊ីអាគ្នេយ៍អញ្ចឹងណាប៉ុន្តែនេះគឺរបៀបតុបតែងគឺនៅខ្មែរមានទង់ជាតិខ្មែរហើយអាវ៉ាន់ផ្សេងៗក៏យើងដឹកមកពីខ្មែរដែរឬអ្នករៀបចំនៅវត្តគាត់ប្រាប់ណាមាននិយាយទៅដឹកមកពីខ្មែរទាំងអស់ហើយទៅគេរៀបចំរបៀបជាសង្គ្រាមតិចតួចនៅហាវ៉ៃហ្នឹងហើយនេះខ្ញុំជាមួយនឹងមិត្តភ័ក្ដិជនជាតិឡាវស្រីលង្កាឥណ្ឌានេប៉ាល់ចូលឆ្នាំខ្មែរបត់ដូចយូសអូ This country is we celebrate សប្បាយទីទីម៉ៃរីករាយចូលឆ្នាំសប្បាយទីទីម៉ៃសប្បាយទីទីទីម៉ៃសប្បាយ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 ទីទីម៉ៃអេពីនូយយទៅគឺចម្រោះជាតិសាសហ្មងមានតាំងពីថៃឡាវមីនម៉ាមានតាំងស្រីលង្កាផ្សេងផ្សេងអញ្ចឹងណាហើយមើលទីធ្លាវត្តគេឡើងស្អាតមានផ្កាមានធម្មជាតិនិយាយទៅអាហ្នឹងវាដុសខ្លួនឯងផងហើយដាំខ្លួនឯងតិចតួចណាទីធ្លានឹងហើយឡើងស្អាតមើលទៅឡើង fresh ហ្មងមានតាំងសភៅការចែកនិយាយទៅសភៅហ្នឹងមានបោះពុំផងហើយមានសភៅដែលអ្នកមកចូលរួមគាត់យកមកបោចាអីចឹងណាហើយមានប្រតិទិនតកតងតនឹងប្រតិទិនពុទ្ធសាសនិកអីផ្សេងផ្សេងសភៅនឹងចែកជូនហ្វ្រីទេហើយមានគ្រប់ភាសាមានខ្មែរមានអង់គ្លេសមានថៃមានឡាវនិយាយទៅអ្នកណាគេដែលគាត់មានចិត្តសទ្ធាគាត់យកមកដាក់អញ្ចឹងណាហើយពីណាគេចង់យកតអានក៏ចែកគ្នាអានតាមនឹងអញ្ចឹងម្យ៉ាងដែរតាមហើយបើកលែកមើលតាមធម្មជាតិនៅជុំវិញវត្តវិញអូឡើង fresh ហ្មងមានផ្កាមានអីទៅស្រឡាញ់ហើយមានការជោគទីលើកទី1នេះឃើញការជោគដាំនឹងនេះលើកទី1ទាំងអស់គ្នាដែលខ្ញុំមកមានឃើញទុកចិត្តខ្មែរមាននិយាយភាសាខ្មែរអញ្ចឹងណាប៉ុន្តែអ្នកដែលជាជនជាតិខ្មែរហ្នឹងប្រហែលជា5 6នាក់អីទេដឹកជគុណ2អង្គតាក្រៅពីហ្នឹងដូចថាចម្រោះមកពីអាស៊ីអាគ្នេយ៍ច្រើនឡាវថៃហើយមកហូបហ្នឹងក៏ចម្រោះនិយាយទៅការចូលរួមហ្នឹងមិនប្រកាន់ជាតិសាសន៍មិនប្រកាន់សាសនាអីទេព្រោះខ្ញុំទៅហ្នឹងក៏មានជួបអ្នកដែលគាត់កាន់សាសនាផ្សេងប៉ុន្តែគាត់ចង់មកជួបជុំនិយាយទៅជាការជួបជុំសប្បាយរីករាយចូលឆ្នាំទាំងអស់គ្នាអញ្ចឹងណាមិនប្រកាន់ពុទ្ធសាសន៍ Like here in the what Khmer Hawaii in this monastery we always celebrate the event and people coming together they bring food and they share food to each other happily you know smilingly and again today for this joyous occasion of the Happy New Year for Cambodians for Thai Laos Myanmar Sri Lanka and so on we come together to express gratitude and also to extend our well wishes for all beings in the whole universe without being bias or discrimination whosoever whatsoever we just come together to practice this kindness you know of course we need to remind ourselves to keep doing good and to also spread loving kindness and compassion ហើយមានអារម្មណ៍ផ្លែកម្យ៉ាងដែរតែនៅពេលដែលឮដេចគុណលោកមានសង្កេតការជាភាសាអង់គ្លេសដូចរៀងផ្លែកអារម្មណ៍នេះវិញទេសភាពខាងជុំវិញវត្តមានផ្លែឈើសពក្របបែបយ៉ាងខ្ញុំអត់ដឹងអានឹងគេហៅអីនេះមិនមែនទៀបប្រាំងតែខ្ញុំស្មានតែទៀបប្រាំងតែនេះបានទៀបប្រាំង
ពួកអីសបកវាខុសគ្នាហើយបើតែលេងមើលមកហូបវិញទាំងអស់គ្នាមានលោតខ្មែរប៉ុន្តែកំពិតខាងបងប្អូនឡាវគាត់ធ្វើណាមានបងអែមរបៀបលោតចឹងទៅហើយខ្ញុំឡើងខានហូបយូរហើយផ្អែមចឹងចឹងណាគេមានទឹកស្ករគេចឹងទៅហើយអីដែលសំខាន់បើកន្លែងខាងនោះមាននំបញ្ចុកមានអីចឹងណាអូយនំបញ្ចុកការីទៀតឡើងអែមហ្មងហើយអានេះនំបញ្ចុកការីគេអានេះឡើងតំណងហ្មងអារម្មណ៍មួយដែលថាយើងជជែកគ្នាជាភាសាខ្មែរយើងហូបម្ហូបខ្មែរអូមានអារម្មណ៍ថាដូចនៅផ្ទះមួយផ្លេតចឹងទៅមានអារម្មណ៍ថាដូចនៅផ្ទះមានអារម្មណ៍ថាដូចនៅខ្មែរចឹងណាហើយនេះគាត់រួមច្រៀងសំបីតាចម្រៀងក៏គាត់លាយគ្នាដែរមានថៃមានអីចឹងទៅហើយនេះវីដេអូថតជុំគ្នាមានគ្រប់ចម្រុះជាតិសាសន៍ចឹងបងប្អូនខ្មែរបើសិនជានៅ Hawaii នៅម្ដុំ The Big Island ហើយអត់ដឹងទៅណាថ្ងៃចូលឆ្នាំឬក៏គេពិធីផ្សេងផ្សេងឬក៏ចង់ជួបបងប្អូនខ្មែរចង់ជួបបងប្អូនអាស៊ីគ្នាយើងអាចមកទីនេះបានអាចមកចូលរួមជាមួយនៅខាងវត្ត Hawaii ពុទ្ធរាមនៅខាង Big Island នៅKeauk នឹងបានเนาะអរគុណច្រើនជម្រាបលា